ស្វីតម៉ាឡេពូមង្គលសកចិត្តនៅកម្ដောចែកដាណាទលភ្លឺកេះខ្វោកបងប្អូនជាទីគោរពរាប់អានពកព័ន្ធជាមួយនឹងពូមង្គលនៅក្នុងរាត្រីយប់ថ្ងៃទី25ខែតុលាឆ្នាំ2022នេះបានប្រកាសឋាននឹងនៅកម្ដောអ្នកស្រីត្រីដាណាទលភ្លឺតែម្ដងស្របពេលដែលកម្មវិធីកំពុងតែប្រព្រឹត្តទៅយ៉ាងរលូននៃការជួបជុំតំណាងចៃចាយរបស់ខ្លួននៅក្នុងខេត្តមណ្ឌលគិរីប្រកបដោយសេចក្តីសបាយរីករាយ ឫត្រៃចំចៃដាណាបានស្រវឹងស្រាទូកទូកបាននិយាយទៅកាន់ពូមង្គលជាលក្ខណៈស្វិតស្វិនដោយលើកឡើងថាពូកើតាំងពីអ្នកទំនងជាចាប់ដ้ามយល់ចិត្តគ្នានឹងចង់ខ្ល้ายជាជាគូអនាគតជាមួយនឹងគ្នាក្រោយពេលដែលមួយរយៈចុងក្រោយនេះแฟนแฟนអ្នកគ្រប់ត្រូនអ្នកស្រីត្រីដាណាជាពិសេសតាមດ້ານរឿងឯកជនរបស់អ្នកស្រីក៏ប៉ុន្តែតាមດ້ານយ៉ាងយកចិត្តទុកដាក់ហើយក៏ចង់នឹងថាលោកស្រីត្រីដាណា លោកស្រីមង្គលដ៏កម្រិតណាស់ដែរដោយចំណុចកុំអោយប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតអង្គុយញ៉ាំស្រាលាយជាមួយនឹងសំ نائ សាយកាកាយរវាងលោកស្រីត្រីដាណានិងលោកស្រីមង្គលនៅក្នុងរទេះយប់ថ្ងៃទី25ខែតឡាឆ្នាំ2022នេះស្របពេលដែលលោកស្រីមង្គលនៅក្នុងនាមជា BA ហើយក៏ជា BA ដ៏ស្និទ្ធស្នាលបំផុតជាមួយនឹងលោកស្រីត្រីដាណាជាមួយនឹងការជួបជុំតំណាងចិត្តច័យរបស់ខ្លួនដែលជាការសໍបញ្ជាក់ឲ្យឃើញថាលោកស្រីត្រីដាណានិងលោកសេងមង្គលក៏ប៉ុន្តែស្ថិតនៅក្នុងស្ថានភាពមួយគួរឲ្យចាប់អារម្មណ៍នឹងស្ថានភាពមួយដ៏គួរឲ្យស្និទ្ធស្នាលបំផុតដោយនៅក្នុងនោះផងដែរអ្នកស្រីត្រីដាណាបាននិយាយជាលក្ខណៈសបាយរីករាយជាមួយនឹងលោកសេងមង្គលថាយប់នេះ គឺជាយុបមួយដ៏ពិសេសណាស់នឹងស្នើសុំឲ្យបងប្អូនទាំងអស់គ្នាកុំទៅសម្រាប់អីជាពិសេសគឺជាយុបដែលកម្របានជួបគ្នានឹងមិនត្រឹមតែបណ្ណលោកស្រីក៏បានបញ្ជាក់ថាយុបនេះសមហូបបិយាទលភ្លឺនឹងមិនត្រឹមតែបណ្ណលោកស្រីមង្គលក៏ចេញមកគ្រប់ត្រូលភ្លាមថាលោកនឹងកម្ដរអ្នកស្រីត្រីដាណាទលភ្លឺតែម្ដងមែន គំដរហូបរហូតដល់តុលភ្លឺរហូតដល់ឋានៈតំណែងចែកចាយជាច្រើនបានអបអរសាទរនឹងសបៃចិត្តនៅពេលដែលឃើញលោកស្រីត្រីដាណាព្រមទាំងលោកសិង្គលបានទទួលទានបិយារួមគ្នាជាពិសេសនៅពេលដែលទទួលទានហើយគឺបាននិយាយចំចំថានឹងនៅតុលភ្លឺជាមួយនឹងគ្នាដើម្បីមើលថែគ្នាទៅវិញទៅមកជាដាំ ស you ្របពេលដែលលោកសេងមង្គលអះអាងថាលោកសុកចិត្តមើលថែអ្នកស្រីត្រីដាណាទលភ្លឺហើយហ្វេនៗជាច្រើនដែលអ្នកគាំទ្រអ្នកទាំងអស់គ្នានៅក្នុងកម្មវិធីជួបជុំនោះក៏បានលើកឡើងថានឹងគាំទ្រអ្នកទាំងពីរពេញទំហឹងតែម្ដងជាពិសេសក៏នៅទលភ្លឺពីព្រោះថាករណីជួបបែបនេះមិនមែនជារឿងងាយនោះទេហើយមិនមែនចេះតែបានជួបឡើយ គឺដល់តែជាតំណែងចែកចាយដល់ឆ្នាំទូបជួបាននឹងមិនត្រឹមតែប៉ុណ្ណោះមិនត្រឹមជាតំណែងចែកចាយដល់ឆ្នាំទូបជួបានទេតល់ដែលតំណែងចែកចាយនោះគាត់មានសមត្ថភាពនៅក្នុងការលក់ថែមទៀតផងព pyplot ជាមួយនឹងករណីនេះអ្នកប្រាប់ប្រាប់បណ្ដាញសង្គមជាច្រើនបានកោតសរសើរថាវ៉ាវលោកសេងមង្គលពិតជាសំនាងមែនមានមនុស្សពិសេសហើយពេលនេះដូចជានរព័រមីននេះមានបំណង ចាំបងទទួលបានព័ត៌មានថ្មីថ្មីបន្តតាមទានសូមមេត្តាជួយ subscribe និង like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា